សួស្តីអរលោកស្រីកាលពីវីដេអូទី1អរលោកស្រីបានបង្កើតគណនី Kobo Toolbox រួចហើយនៅក្នុងវីដេអូទី2នេះខ្ញុំនឹងបង្ហាញជូនអរលោកស្រីអំពីវិធីសាស្ត្រក្នុងការគ្រប់គ្រងគណនីដែលអរលោកស្រីទើបតែបានបង្កើតរួចបាទនៅពេលដែលអរលោកស្រីចូលទៅកាន់គេហទំព័ររបស់Kobo Toolbox រួចហើយចុចលើ Get Started ពីនោះអរលោកស្រីនឹងមកដល់ផ្ទាំងមួយនេះអរលោកស្រីត្រូវ Login ចូលទៅក្នុង Account ដែលអរលោកស្រីបានបង្កើតឡើងដោយចុចលើប៊ូតុងពណ៌ប្រផេះនេះបាទនៅពេលនោះអរលោកស្រីត្រូវវាយបញ្ចូល Username និង Password របស់ Account អរលោកស្រីរបស់គណនីអរលោកស្រីចូលទៅក្នុងប្រអប់មួយនេះក្នុងករណីរបស់ខ្ញុំនេះ username របស់ខ្ញុំរបៀបនេះ password រួចហើយចុច login ពេលនោះអស់លោកលោកស្រីនឹងមកកាន់ចូលមកកាន់គណនីអស់លោកលោកស្រីបាទអស់លោកលោកស្រីបង្កើតគណនីដំបូងថ្មីពុំទាន់មានគម្រោងណាមួយដំណើរការសម្រាប់ប្រមូលព័ត៌មាននៅឡើយទេប្រមូលទិន្នន័យនៅឡើយទេដូច្នេះអស់លោកលោកស្រីនឹងមិនមានឃើញមានគម្រោងរបៀបនេះទេបាទខ្ញុំនឹងលុបគម្រោងនេះចោលដើម្បីបង្ហាញជូនអស់លោកស្រីឲ្យដូចគ្នាបាទថាតើកណនីដែលបង្កើតថ្មីមីសន្លាងនោះមានស្ថានភាពយ៉ាងម៉េចបាទអញ្ចឹងអស់លោកលោកស្រីបង្កើតគណនីមកនឹងឃើញរបៀបនេះបាទ interface នេះឬក៏ផ្ទាំងអន្តរកម្មនេះមានភាពសាមញ្ញណាស់អស់លោកស្រីឃើញមានប៊ូតុង2នៅសងខាងនេះមាន project មាន library ចំណែកនៅខាងស្ដាំវានេះយើងឃើញពាក្យ new មានពាក្យ deployed ដែលនៅខាងស្ដាំរូប icon របស់ rocket បាទមានពាក្យ draft និងមានពាក្យ archived បាទចំណែកនៅផ្នែកខាងស្ដាំខាងលើអស់លោកស្រីនឹងឃើញមាននិមិត្តសញ្ញាតំណាងឲ្យគណនីអស់លោកស្រីដូចក្នុងករណីខ្ញុំនេះតំណាងដោយអក្សរ n ពីព្រោះឈ្មោះរបស់ខ្ញុំផ្ដើមដោយអក្សរ nបាទអរលោកលោកស្រីចុចលើនេះបាទអរលោកលោកស្រីនឹងឃើញឈ្មោះគណនីអរលោកលោកស្រីហើយអ៊ីមែល address ដែលភ្ជាប់ជាមួយនឹងគណនីនេះបាទអរលោកលោកស្រីចុចលើ account setting បាទពេលនោះអរលោកលោកស្រីអាចផ្លាស់ប្ដូរឈ្មោះកែប្រែ email ហើយនឹងកែពាក្យសម្ងាត់បាទកែប្រែស្ថាប័នដែលអស់លោកលោកស្រីកំពុងបម្រើការឬក៏បន្ថែមព័ត៌មានផ្សេងផ្សេងទៀតចូលទៅក្នុងនេះឧទាហរណ៍ភេទបាទលេខទូរស័ព្ទអាសយដ្ឋានបាទមានព័ត៌មានជាច្រើនដែលអស់លោកលោកស្រីអាចបំពេញបន្ថែមក្នុងនេះបាទសម្រាប់ខ្ញុំមិនបានបំពេញអ្វីច្រើនទេគឺមានប៉ុណ្្នឹងឯងបើសិនបងលោកលោកស្រីមានធ្វើការកែប្រែ
ព័ត៌មានអ្វីមួយហើយសូមកុំភ្លេចចុចលើ save changes ដើម្បីឲ្យអស់លោកលោកស្រីរក្សាទុកព័ត៌មានដែលអស់លោកស្រីបានកែប្រែបាទដូច្នេះការគ្រប់គ្រងលើគណនីរបស់លោកលោកស្រីមានភាពសាមញ្ញបំផុតនៅទីនេះបាទមានតែព័ត៌មានមួយចំនួនប៉ុណ្្នឹងឯងបាទក្រោយពេលដែលអស់លោកលោកស្រីកែប្រែរួចហើយសូមចុចលើ changes ពេលនោះ profile របស់យើងនឹងត្រូវបាន update រួចហើយបាទពេលដែលអស់លោកលោកស្រីចុចលើប៊ូតុង project នេះអស់លោកលោកស្រីនឹងឃើញមានផ្ទាំងទៅទីស្អាតរបៀបនេះពីព្រោះអស់លោកលោកស្រីពុំទាន់បានបង្កើតកម្មវិធីប្រមូលទិន្នន័យណាមួយនៅឡើយទេបាទនៅផ្នែកខាងក្រោមបំផុតខាងស្ដាំដៃនៃផ្ទាំងអន្តរកោអស់លោកលោកស្រីនឹងឃើញមានប៊ូតុងមួយនេះបាទសិនបោះលោកលោកស្រីចុចលើវាបាទនេះគឺជាប៊ូតុងសម្រាប់អនុញ្ញាតឲ្យលោកលោកស្រីអាចឆាតផ្ទាល់ខ្លួនឆាតផ្ទាល់ជាមួយនឹងអ្នកបម្រើការរបស់ Kubo Toolbox ឬក៏បុគ្គលិករបស់គាត់ដែលចាំជួយអស់លោកស្រីអញ្ចឹងបើអស់លោកស្រីមានសំណួរមានចម្ងល់អីអស់លោកស្រីអាចសរសេរសំណួរដើម្បីឆ្លើយឆ្លងជាមួយបុគ្គលិករបស់ Kubo បាទហើយបើអស់លោកស្រីចង់បិទនេះវិញចុចលើសញ្ញា X នេះមកបាទនៅផ្នែកខាងក្រោមនេះបាទនៅផ្នែកខាងក្រោមនេះអស់លោកលោកស្រីមានឃើញពាក្យ project legacy នេះមានន័យថាជា icon សម្រាប់ Kubo toolbox version ចាស់អស់លោកលោកស្រីប្រហែលជានឹងមិនប្រើវាទេមិននឹងប្រើមួយនេះទេចំណែកមួយខាងក្រោមនេះ source ហើយខាងក្រោមនេះ help អស់លោកលោកស្រីត្រូវការជំនួយត្រូវការអានអំពីការប្រើប្រាស់អីសូមចុចលើ help ចំណែកប៊ូតុងទាំងប៉ុន្មាននៅខាងនេះគឺប្រើប្រាស់សម្រាប់ការគ្រប់គ្រងការបង្កើតការគ្រប់គ្រងកម្មវិធីការបង្កើតកម្មវិធីការបង្កើតកម្រងសំណួរបាទការគ្រប់គ្រងសំណួរជាដើមហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតខ្ញុំនឹងបង្ហាញជូនអស់លោកស្រីអំពីរបៀបបង្កើតគម្រោងប្រមូលទិន្នន័យសាមញ្ញមួយបាទសូមអរគុណ